นังอาเกปัตโตปโมตติสนาคาตังสุเมกะเลสัพพิยตังสุขิตังสุขิโนสมหตาจะสยันตังพรหมจาริสัพเทกินังกายกรรมังเวจากรรมังปเทกินังปเทกินังมโนกรรมังมนัยเตเนปเทกินาปเทกินานิการตวานลพันตันเตปเทกิเนยตนมตังกปุตติยโนเพียเวนัสสะปะทอมเมียโนเพียเวนัสสะปะสังเกียโนเพียเวนัสปะตารัตนังทองรัตนังสังฆรัตนังตนังรัตนานังโนเพียเวเกียโนเพียเวนไมลังกันตยาโนเพียเวนเจตสาวกาโนเพียเวนสัมเปเตระยายจวังโนจะพอแกมวัดในจิยสวาสวาสะจะอายนจะเจวสันไทเพียวันโตเตมาตกลงอุตตมังเกนะปันเตอังปาปะเตอุตตมังเกนะปันเตอังสังฆัยจะตุเวโตตัมมังสังเกโยอาสังโฆธรรมตุสังญะมังโหตุสัมเปงสุมังกลังราคันตุสัมปะเทวตาสัมตะปุตเตโนเพียเวนัสสะปะธรรมโนเพียเวนัสสะปะสังเกโนเพียเวนัสสะตุเดอนตุเดรันตะยังยังตั้งใจตั้งใจมาไหมในประพฤติพระองค์ก็บาง ติปะโตปาเตสังกาเรปุญเจงทอมเมสังเขงอภิปุเจเยมิเมียตังอาทินังกุณวันตานัจจมายาจติคารันตังอาทายเยตายสัพพังยะเนโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะภะคะวะอะระหังสัมมาสัมพุทโธเวเจยะรณสัมปันโนสัพพะทาโลกวิโตอนันตระปริสัทเตมัสสารติสันทาเทวมโนสานังพุทโธภะคะวะติตังอะระหะติคุณัสสะเยวิสวะคาโตภะคะวะตาธัมโมสันตติกา
สัญญาตังอาเมียมิตายจะทอมแห่เอเมสังกาเรอภิโภเจเยียมิโสปนัยปันนองเพื่อข้าเวตาสาวกสังโฆยุปนิปันนองเพื่อข้าเวตาสาวกสังโฆยุปนิปันนองเพื่อข้าเวตาสาวกสังโฆสัมมาตาริปริสยเกียเนอันทปริสปกะเลสัมนามิมิตัญจะสังเกนิเมสังกาเรอภิโภจเยมิเจวมัจจันตนามาสนัยยังนามาสมาสเจรังเรขันตเรสนัยยังกาสาตาจะโพมาทันเตเวียนเดียเกียมาติกาปัญญังโนธโมตัสเจรังเรขันตเรเกียโนกาสาตาจะโพมาทันเตเวียนเดียเกียมาติกาปัญญังโนธโมตัสเจรังเรขันตเยติยากาสาตาจะโพมาทันเตเวียนเดียเกียมาติกานะโมตัสสะเจรังเรขันตุปาติโนอากาสาตาจะโพมาทันเตเวียนเดียเกียมาติกานะโมตัสสะเจรังเรขันตุโนสัตเทียเตมิโยมโพธิสัตว์ทองอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวมหาจันโตโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวสวรรณสัมโมโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวนะมะเรียเจกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวมโหสัทโธโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวโหระตังโตโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวจันตโกมาลาโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนทองเมตวิสันติกุศลาทองเมียสัมมาสัมพุทโธอิติปิโสภะคะเวพรหมนิโรธปันโทโพธิสัตว์โตเนียมภะคะเวจันตังวัฏกังอารมณังตวังมิปวนโธเมปริยันตังพุทธังสรณังเกจามิอิติปิโสภะคะเวเจติเกมปริยันตังขอมเมียสรณังเกจามิอิติปิโสภะคะเวเจติเนมปริยันตังสังฆังสรณังเกจามิอิติปิโสภะคะเวเทสเจตานันเทตาปนิเจนตองปาทายตตากตาสัตสปารมโยตัสสะปะปารมโยตัสสะปรมัตถปารมโยปัญจมหาปริจาเกเตโสจริยาเนโนตุสัพเพสุเมกะเลงเรียขันตุสัมปเทวตาสัมปปะเกียนเพียเวนะสอเทวตาเป็นสุเมกะเลงเรียขันตุสัมปเทวตาอภิเวนัสสะเตตเนรันตะรัง
ណាយទេព្រះសិទ្ធត្ថព្រមនឹងបានព្រះក៏ក្រឡេកឃើញប្រើនាងដើម្បីគឺកូនស្រីបានមកដើម្បីដណ្ដើមនៅបល្ល័ង្កហើយមិនបានសម្រេចក៏ខិតក្រោតភិរតដល់ពេញយន្តនៈសុខព្រែកមកតាំងពីតម្រៃគឺមេកលាដើម្បីដណ្ដើមបល្ល័ង្កបាត់ណាប្រពន្ធធន់នៅលើគ្រាយ៉ាងភ្លើងតែយុដើម្បីដណ្ដើមបល្ល័ង្កនៃព្រះមិនអស់ចិត្តក៏បានធ្វើនៅអំពើទាំងឡាយដែលប្រសពពោះយ៉ាងនេះហើយដោយក្រៃមកក៏បានសម្រេចបាក់ផលអ្វីដល់សេរីមង្គលរបស់ព្រះអង្គព្រះទ្រង់ដែលបានសម្រេចក្នុងពុទ្ធសាសនានេះក៏បានជ្រះក្នុងវាមុននឹងជ្រះនេះគឺដើម្បីវិវេកលៈបានថ្វាយបង្គំលិទ្ធិកុដោយមេត្តាធម៌របស់ព្រះអង្គហើយក៏ជារៀនរែកដល់អត់មកខ្លួនមិនបានដណ្ដើមនៅជាចង្រ្កានបល្ល័ង្កគឺបានជ្រះនៅប្រពន្ធបាននោះក៏លិទ្ធិកុទៅតាមដើម្បីថ្វាយហើយពូលើនមោទេពុទ្ធសាសនាញហើយនមោទេពុទ្ធសតមេដោយព្រៃប៉ុណ្ណាហើយថយចេញទៅចក្រវាលតែពួកនេះក៏មកវិញដល់ព្រំមានប្រអិនក៏ស្រីជាធម្មតានៃទីណាក៏ដោយគឺមេរៀនទីរេទាំងឡាយដែលបានកាយចិត្តហើយក៏មានបានទាំងឡាយបានខ្លាយទៅជាដំណឹងដល់ពិតប្រកបថាមេតែតែហើយនោះក៏ស្ទុះមកដើម្បីប្រគល់កោកព្រះអាយបកតាមគ្រឿងវត្ថុមកមួយជានិងគោលនៅពាក្យរៀបរាប់មកបានការគោរពរបស់ព្រះអង្គក៏បានថ្លែងថាជ័យយោឯពុទ្ធសាសជ័យយោពុទ្ធសាសសិរីមតោយ៉ាងសិរីមតោយ៉ាងព្រះពុទ្ធមានសិរីត្រង់ជ្រះហើយព្រះពុទ្ធមានសិរីត្រង់ជ្រះហើយមេរសច្ចៈមេរាសច្ចៈបាតិមតោបរាជយោបាតិមតោបរាជយោមានបាបចាញ់ព្រះអង្គហើយមានបាបចាញ់ព្រះអង្គហើយជ័យយោឯពុទ្ធសាសជ័យយោឯពុទ្ធសាសសិរីមតោយ៉ាងសិរីមតោយ៉ាងព្រះពុទ្ធមានសិរីត្រង់ជ្រះហើយព្រះពុទ្ធមានសិរីត្រង់ជ្រះហើយមេរសច្ចៈមេរាសច្ចៈបាតិមតោបរាជយោបាតិមតោបរាជយោមានបាបចាញ់ព្រះអង្គហើយមានបាបចាញ់ព្រះអង្គហើយជ័យយោឯពុទ្ធសាសជ័យយោឯពុទ្ធសាសសិរីមតោយ៉ាងសិរីមតោយ៉ាងព្រះពុទ្ធមានសិរីត្រង់ជ្រះហើយសិរីត្រង់ជ្រះហើយមេរសច្ចៈមេរាសច្ចៈបាតិមតោបរាជយោបាតិមតោបរាជយោមានបាបចាញ់ព្រះអង្គហើយមានបាបចាញ់ព្រះអង្គហើយបណ្ដោយដល់បាយទាំងអស់ចាំស្ដាប់តគោរពថ្វាយវន្ទេត្រៃរតនាកបគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយក៏បានបន្សល់នៅសេចក្តីទុកសោកឲ្យខ្លួនចៅសង្វេគអាល័យយំស្ដាយស្រណោះអ្នកមានគុណថ្លៃលាទៅដោយក្តីស្រស់ទឹកនេត្រាហើយអស់ញាតិមិត្តដែលនៅជិតឆ្ងាយ
ក៏មកខលខ្វាយជួយចែកទុកថាដូច្នេះសូមអោយជួបពួរ4ប្រការដែលព្រះសាស្តាទ្រង់បានសម្ដែងមួយគឺអាយុសូមអោយគ្រប់គ្នាមានព្រះទិនមារាប់រយវស្សាពីរគឺវណ្ណៈសម្បុរកាយាស្រស់ថ្លាផូរផង់នៅក្នុងលោកី3គឺសុខាគ្រប់ចិត្តប្រុសស្រីបានសុខសួស្តីសេរីប្រការ4គឺបលែកម្លាំងកាយាកម្លាំងប្រាជ្ញាហើយនិងសទ្ធាបណ្ដានៅពួរទាំងឡាយ4នេះចូលកើតមានដល់អស់ចិត្តគ្រប់គ្នាដែលខំលះបង់នៅពេលវេលាមកប្រជុំគ្នាក្នុងគ្រាបន្សពមើលឃើញទៅហើយមើលឃើញទៅអស់ញាតិមិត្តដែលនៅជិតឆ្ងាយក៏ខំមកជួយខលខ្វាយចែកទុកថាហើយក៏ឃើញថាអស់លោកអ្នកសិស្សជាអ្នកជឿជាក់ក្នុងព្រះពុទ្ធសាសនាយកនៅសោតាខំប្រឹងផ្ទៀងស្ដាប់នៅពាក្យបែបបទនៃធម៌ទេសនាហើយក៏បានអរតនានៅអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងឡើងសម្ដែងនៅធម្មវិសេសទេសនាប៉ុន្តែប្រសិទ្ធជាអង្គខ្ញុំព្រះករុណាអាត្មាភាពសម្ដែងទៅហើយជួនជាមានការលើសលួសខ្វះខាតបត់បាតអក្ខរៈបញ្ញាចនៈបាលីសេចក្តីអធិប្បាយជាស្រ័យត្រង់កន្លែងឯណានិមួយមិនសមស្របនោះសូមអស់លោកអ្នកយាយតាមានមីជាសាធុសង្ឃបុរសទាំងឡាយមេត្តាខន្តីអភ័យនៅទោសានុទោសនោះដល់ខ្ញុំព្រះករុណាអាត្មាភាពផងសូមចម្រើនពរនិងប្រកេតពរនមោធុរតនតិយសានមោតស្សៈភិក្ខវេតរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតរហតោសម្មាសម្ពុទ្ធស្សៈអហង្រីខ្ញុំសូមអភិវាទគុណកែវមនីនាថមកុដលោកកាព្រះអង្គតួឯកម្ចាស់សាសនាព្រះមនុស្សទេវតាសពភុត្រីទ្រង់មិនប្រកាន់ជាតិវណ្ណៈតាមជាន់តាមថ្នាក់ដោយសពថ្ងៃឲ្យតែសត្វណាមានវិស័យអង្គព្រះចិនស្រីប្រទេសនាបង្គំនឹកគុណដល់ព្រះធម៌បង្ហាញផ្លូវល្អដល់សត្តាទុកដូចជាស្ពានជាភត្រាចម្លងសត្វណាប្រតិបត្តិត្រូវជាមនុស្សសុចរិតចិត្តសម្មាទិដ្ឋិប្រាថ្នាផុតសោកសៅព្រះធម៌តែយំសន្តានទៅកាន់ទីលំនៅស្ថានសុខាកាន់ទីលំនៅស្ថានសុខាព្រះអង្គទ្រទ្រង់បង្គំនឹកគុណដល់ព្រះសង្ឃព្រះអង្គទ្រទ្រង់សរសិក្ខាទុកដូចជាបង្គំនឹកគុណដល់ព្រះសង្ឃព្រះអង្គទ្រទ្រង់សរសិក្ខាទុកជាស្រែបុត្រចិត្តត្រាថ្លាប្រាថ្នាដួងដងយកមគ្គផលលោកទ្រទ្រង់ភ្នំពុប្រតិបត្តិដើម្បីកម្ចាត់អកុសលប្រតិស្ងប់ស្ងាត់បាត់កង្វល់ខ្វាយខ្វល់ទៅពីផ្លូវសាសនាគុណកែវទាំង3ថ្លៃអណៃគ្រប់រឿងចម្លែកថ្លៃអស្ចារ្យខ្ញុំសូមបង្គំលើកថានមស្ការដោយគោរពលំដាប់លំដោយបននមស្ការនេះទៅអធិជាបឋមអាត្មាភាពនឹងសូមវិញញ័យពាក្យថាឆាប់បងស្គូលនិងពាក្យថាពុទ្ធិពិស័យឲ្យអស់លោកអ្នកបានជ្រាបដោយក៏ទៅនេះពាក្យថាឆាប់បងស្គូលពាក្យថាឆាប់បងស្គូលកាត់ទីជា2បទគឺឆាប់1បទបងស្គូល1បទឆាប់បងសេចក្តីថាទីយកធ្វើឲ្យគ្លៀតពីទីឬឲ្យដាច់អាល័យអំពីគ្នាចំណែកពាក្យថាបងស្គូលគឺសំដៅយកសម្ព័ន្ធដែលដិតប្រឡាក់ដោយលំអងទូលីមានសម្ព័ន្ធដែលគេចោលតាមរៀនផ្សាយជាដើមព្រោះសពទាំងពីរនេះមកហៅថាឆាកបងស្គូលប្រសិទ្ធជាមិនហៅថាឆាកបងស្គូលទេហៅថាឆាកមហាបងស្គូលក៏បានចំណែកពាក្យថាពុទ្ធាពិស័យនោះកាត់ទីជា3បទគឺពុទ្ធៈ1បទអភិ1បទសេកៈ1បទពុទ្ធៈនឹងបានសេចក្តីថាត្រាស់ដឹងអភិប្រែថាក្រៃលែងក្រៃពេកប្រសើរសេកៈប្រែថាដំកងដំកើតរួមសំទាំង3នេះមកហៅថាពុទ្ធាពិស័យដែលប្រែថាដំកងដំកើតនៅព្រះពុទ្ធរូបដល់ក្រៃលែងដល់ដំបណ្ដោះដូច្នេះជាដើមគឺពាក្យថាឆាកបងស្គូលពាក្យថាពុទ្ធាពិស័យក្រោយអំពីនេះទៅអាត្មាភាពសូមលើកយកពាក្យថាចលនានៃសង្ខារធម៌មកសម្ដែងវិញ្ញាណចែកជូនជួយយល់យល់សណ្ដងដួងវិញ្ញាណខណ្ឌរបស់ពលករឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនព្រមទាំងអស់លោកអ្នកយាយតាមានមីងបងប្អូនជាសាធុសង្ឃបុរសទាំងឡាយដែលខំលះបង់នៅពេលវេលាដ៏មានតម្លៃមកប្រជុំគ្នាក្នុងគ្រាបន្សពនេះសូមឲ្យជួបប្រទះដែរសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីកើតកៅលឿនពុករយៈរយំក្នុងក្រុមគ្រួសារកុំឲ្យប្រប្រាស់អំពីក្រុមកុំឲ្យ
សូមឲ្យក្រុមគ្រួសារជួបប្រទេសកុំឲ្យមានការប្រត់ប្រាស់និរាសប្រត់ប្រាស់គ្នាឡើយហើយសូមឲ្យជួបប្រទេសនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាព្រមទាំងសម្បត្តិព្រះនិព្វានកុំបីអាខានឡើយរីឯការសម្ដែងធម៌ទេសនានារាត្រីនេះក៏សូមនមស្ការថាចំតែប៉ុណ្ណេះអេវ៉ាន់ thế về thật là một cái đánh con đó và con nói là cái chơi các bạn rồi thì nói hà sắc học sắp được về thì rồi học sắp được về chẳng không con ta mang cái nhà mang sang thanh cha tu về tổ ta tế vân tiếng o bay bay krea sa nơ nè sắp về bút thiaนุเปียเวทญาโดยอนุเปียบในประปุญเยี่ยมจารอพระองค์สัพเพทองเมียนุเปียเวทญาโดยอนุเปียบในประโทจังปวงสัพพสังเทียนุเปียเวทญาโดยอนุเปียบในประสังจังปวงสเตียสอเทยเปียวันตุเตสัวใดทั้งหลายโจรเมียนตอนแนกอ่อยบางสับข้าวสับเวเลียTiviya kemari vetayam Stum tevana tiang lai chơi tau ai tâm tăng ta sát giang lai nấu ai màn tăng quang ai chân
จ้าต้องเกี่ยวกับเรื่องของบุญต้องเกี่ยวกับตัวลำใบเลี้ยงเรียบจำทุกไปมาจากจ้าพวกแปลงอะไรขนาดไหนวะที่บ้านก็ต้องเกี่ยวกับว่า លោកចាប្រសងពងកងរងចាំនេះថ្ងៃនេះគឺជាថ្ងៃ5កើតខែផុតបុត្រគឺជាថ្ងៃជាពេលចុងក្រោយបំផុតនៃបន់សពរបស់លោកបណ្ឌិតអានេះហើយដូច្នេះនឹងដល់ការប្រព្រឹត្តរបស់យើងក៏សន្សំដែរក្រោយពីប្រសង់ទទួលផាត់អាហារនមោទនារួចស្រេចនឹងភៀវកិត្តិយសលោកយាយតានឹងក៏ពិសាទទួលទានអាហារក៏សន្សំដែរកុំបញ្ញាពេកបាទថាដល់ឱកាសនេះយើងជិះស្ពកបដាហើយចិត្តបន្តិចមកការស្ពកចិត្តមកខាងបាទប្រសងថោវាស្ពកឲ្យចិត្តមកគ្នាទៅចំនួន10ស្ពកហ្នឹងណា ยะ
ตุตยังเปะมะยังกันเตอิสุงรักขณทายะไปลังเยจามะอนุสังกัตวาไปลังเต